សូមគោរពនឹងជម្រាបសួរប្រិយមិត្តដែលកំពុងតែស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុបញ្ជូននេះលងាចថ្ងៃទី5ខែមេសានេះដែលរៀបចំជូនដោយនាងខ្ញុំអ៊ុនសុកឡាលោកសេនីនិងកញ្ញាមុននឹងជូនព័ត៌មានពុស្ដានាងខ្ញុំសូមជូនចំណងជើងព័ត៌មានសំខាន់ៗ ចំណងជើងព័ត៌មានជាតិបញ្ជីឈ្មោះបោះឆ្នោតថ្មីត្រូវអង្គការខំហ្វ្រែលអះអាងថាមានភាពត្រឹមត្រូវ97%លោកកំសខាចេញទៅក្រៅប្រទេសតែគ្មានគម្រោងជួបលោកសំរៀងស៊ីនាយករដ្ឋមន្ត្រីស្នើធ្វើយ៉ាងណាឲ្យធានាការផ្គត់ផ្គង់ទឹកក្នុងតម្លៃសមរម្យជំងឺធ្លាក់ទឹកចិត្តជាដើមហេតុមួយបង្កឲ្យកើតមានករណីមនុស្សឃាតឬក៏អត្តឃាតជប៉ុនប្រតិកម្មទៅនឹងក្រុមហ៊ុនជើងដែលបាញ់មីស៊ីលចូលក្នុងសមុទ្រជប៉ុន មនុស្សស្លាប់នឹងរបួសជាង60នាក់ដោយសារក្រុមរថអ៊ីស្លាមវាប្រហារនៅអ៊ីរ៉ាក់ព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានជាតិ ខំហ្វ្រែលបានរកឃើញអ្នកមានឈ្មោះក្នុងបញ្ជីឈ្មោះបោះឆ្នោតឆ្នាំ2016មានភាពត្រឹមត្រូវចិត្ត100%បន្ទាប់ពីបានស្រាវជ្រាវចាប់តាំងពីថ្ងៃទី13ខែធ្នូឆ្នាំ2016រហូតដល់ថ្ងៃទី4រហូតសុំទោសរហូតដល់ថ្ងៃទី14ខែកុម្ភៈឆ្នាំ2017ព័ត៌មាននេះរាយការណ៍ជូនពុស្ដាដោយសេងបារាំង អង្គការខំហ្វ្រែលបានបង្ហាញរបាយការណ៍ស្ដីពីសាវនកម្មបញ្ជីឈ្មោះបោះឆ្នោតឆ្នាំ2016ដែលខ្លួនបានស្រាវជ្រាវនាពេលកន្លងមកថាមានលក្ខណៈល្អប្រសើរជាងមុនបើប្រៀបធៀបទៅនឹងសាវនកម្មកាលពីឆ្នាំ2013ដោយក្នុងនោះប្រជាពលរដ្ឋខ្មែរដែលមានសិទ្ធិបោះឆ្នោតដែលរស់នៅក្នុងប្រទេសចំនួន80%.7%មានឈ្មោះក្នុងបញ្ជីឈ្មោះបោះឆ្នោតថ្មីរបស់កោចបោឆ្នាំ2006ក្នុងនោះខំហ្វ្រែលក៏បានបង្ហាញផងដែរថា ក្នុងចំណោមប្រជាពលរដ្ឋខ្មែរដែលមានសិទ្ធិបោះឆ្នោត80%.7%មានឈ្មោះក្នុងបញ្ជីបោះឆ្នោតនោះខ្លួនបានរកឃើញថាមាន 89%មានភាពត្រឹមត្រូវក្នុងបញ្ជីឈ្មោះបោះឆ្នោតឆ្នាំ2016ចំណែក2%ទៀតខំហ្វ្រែមមិនអាចកំណត់បានឡើយដោយសារតែមិនដឹងច្បាស់ពីទីលំនៅពិតប្រាកដរបស់អ្នកចុះឈ្មោះបោះឆ្នោត ប៉ុន្តែតួលេខដែលរកឃើញប្រជាពលរដ្ឋខ្មែរដែលមានសិទ្ធិបោះឆ្នោតដែលរស់នៅក្នុងប្រទេសចំនួន 83.3%មានឈ្មោះក្នុងបញ្ជីឈ្មោះបោះឆ្នោតដោយខំហ្វ្រែលខុសគ្នាទៅនឹងការរកឃើញរបស់កោចបោមានតែជាង 81% តែប៉ុណ្ណោះការរកឃើញខុសគ្នានេះត្រូវបានលោកកងសាវាំងមន្ត្រីអង្គការខំហ្វ្រែលបញ្ជាក់ថាដោយសារតែកោចបោ ប៉ាន់ប្រមាណចំនួនទួលេខទូទាំងប្រទេសរាប់បញ្ចូលទាំងប្រជាពលរដ្ឋចំណាក់ស្រុកចំណែកខំហ្វ្រែមមានលទ្ធភាពស្រាវជ្រាវតែប្រជាពលរដ្ឋដែលនៅក្នុងស្រុកតែប៉ុណ្ណោះដូច្នេះហើយទើបការរកឃើញមានរបាយការណ៍ខុសគ្នាម្យ៉ាងមិនទៀតលោកកងសាវាំងបានអះអាងថារបាយការណ៍នេះមិនខុសគ្នាប៉ុន្មាននោះទេបើគិតឲ្យបានត្រឹមត្រូវនោះដោយសារតែចូលជំនួសគឺធ្វើការប៉ាន់ប្រមាណ ចំនួនទូលេខទូទាំងប្រទេសរាប់បញ្ចូលទាំងពលជីវរដ្ឋដែលលោកបានស្ដាប់ត្រាប់អញ្ចឹងបានទូលេខថាគាត់មានតែ 80% ទេសម្រាប់ខំហ្វ្រែលលទ្ធភាពក្នុងការសិក្សាគឺសិក្សាបានតែពលជីវរដ្ឋនៅក្នុងស្រុកទេអត់គិតអំពីពលជីវរដ្ឋដែលលោកនោះនៅទូទាំងប្រទេសទេអញ្ចឹងបើយើងដកអំពីពលជីវរដ្ឋដែលលោកកំណត់ទៅនេះនឹងថាហេតុអីគូជំរាបថាសាវនកម្មបញ្ជីឈ្មោះបោះឆ្នោតឆ្នាំ2016ដោយខំហ្វ្រែលនេះ ធ្វើឡើងតាមរយៈប្រើប្រាស់មធ្យោបាយ2សម្រាប់ប្រមូលព័ត៌មានទី1ប្រើប្រាស់ទម្រង់កត់ត្រានិងសាក់សួរប្រជាពលរដ្ឋនិងទី2ប្រើប្រាស់កម្មវិធីលើទូរស័ព្ទដោយថតរូបឯកសារពេលចុះឈ្មោះនិងរូបអ្នកបោះឆ្នោតតល់ដោយប្រើប្រាស់អ្នកអង្កេតការសម្ភាសន៍ជាមួយប្រជាពលរដ្ឋដោយដំណើរការចាប់ពីថ្ងៃទី13ខែធ្នូឆ្នាំ2006រហូតដល់ថ្ងៃទី14ខែកុម្ភៈឆ្នាំ2017 ពាក់ព័ន្ធទៅនឹងកោចបោសូមទោសពាក់ព័ន្ធទៅនឹងកោចបោដែររហូតមកដល់ពេលនេះអ្នកអង្គការប្រមាណជាង200នាក់ត្រូវបានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតចេញបានសម្គាល់អង្គការគណៈដែលអ្នកអង្គការអន្តរជាតិនៅមិនទាន់មានទូលេខច្បាស់លាស់នៅឡើយជាងណាកោចបោក៏បានស្នើក្រសួងការបរទេសអញ្ជើញអ្នកអង្គការអន្តរជាតិឲ្យមកចូលរួមពិនិត្យមើលដំណើរការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខនេះផងដែរព័ត៌មាននេះរាយការណ៍ជូន
ប្រទេសនានានិងតំណាងអង្គការសហប្រជាជាតិ
Đang bay châu rùm ổng kết ca bọc nâu trở rớt cổng bạc xa khôm sông cắt ở nà tị buôn chân nằm bì bọn đọc rằm bì. Nẹ nôm biết cả nạ ca mạ tị ca chết riêng trọng ca bọc nâu lộc hòng bụt thiếp bàn prap bạc đăng thá, kháng xa khôm mở rốp nâng sàn tút ảm rách bàn bình chạy thá, khuôn nâng bình chút nẹ ổng kết ca màu bì nật mơ đầm nà ca nây ca bọc nâu cổng bạc xa khôm sông cắt nê bê kháng mục ní. Cô bần tay chùm đuôn bật bật gót nơi mần tuôn bàn đăng nơi lòi. Lúc thà xa cô mở rốt bình chạy thà ca bọt chân nọt trở tăng đầm nàng riêng. Nơi chân nằm bì bọn đọc rằm bây tư bình chút nè ông kết ca trả ơn. Khang xa cô mở rốt lúc bàn bình chút nè kết ca chùm đuôn nè màu hỏi. Hay lúc bàn bình chạy thà nơi ca bọt chân nọt bì bọn mọc bầm bấy bàn miền trông trì nơi ca đặt với nhạc kết ca thông chính mình. Đại lại xa cùng khang sản xuất Amrit nhu cầu bằng pháp hóa giả lục nâng đặc nhẹ sự kết cả. Đại nhất là bằng chân đuôn phẩm mán nhưng còn cơ chạy đoàn dự bản. Bởi tạm nhẹ nòm bị rụp ní, ca ổng kết ca nơi ả nạn ní. Ách miên nè châu ruộng chá ráo bởi thiệp tình nâng ả nạn môn. Lục bằng thaym tha ra hôn một đoàn bê ní. Cô chú bố bằng phát đoàn bằng xâm khoa ổng kết ca đoàn nhẹ ổng kết ca chết bì bò nẹ. Xâm rạp lục dù tha nhẹ ổng kết ca bò chân nào chờ hứa cổng bạc xa khôm xung cắt. Chia chôn bò rơ tê ách nhận miên chùm nuôn tài chiêng ca bò chân nào chờ hứa đầm nàng riêng. Nơi chân nằm bì bòn đọc rằm bay kháng mục. Nhà kết ca bà phép nàng nàng môn nhìn khôn tha miên xung tu càng lạng ra. Khiến xôn chùm biết tha bà chân bòn nhẹ kết ca chân nôn chút bì bòn nhẹ trạc bàn ạ nhạt. Bà đo bàn cũng lập một kết ca nó đòi lại tu linh chân nôn tiết viên học phong trạch tu ca bình đất. Chẳng tu linh tập cọp cả nó đón. Mình toàn chọc cái đại gia thân hình nông sản việc là tầm nhận đó bà. Chúng kết thả cả phần kết cả phi xâm nạ và nhẹ mò vị cây bật tế và hai chìa tay chế nhận nông ốc ca bỏ chân nào chứ rồi không có ta cũng được can. Tôi cũng vĩnh ai nhưng mình chẳng nên can lại nơi cả bỏ chân nào chết xem thì bỏ nó cũng vậy. Cô bình chạy thả cả bỏ chân nào chờ rơ cồng bực xa khôm xong cắt ả nạ tị buôn. Nâng bảo vệ tư nơi thường ngày tỷ buôn khai mì thổ nát cho năm bì bọn đọc rằm bí. Đại khổ nông nụ miền kẻ nạp bạc nơi dụ bài chùm nôn đọc bí châu ruộng bảo cuộc bảo chênh phong đài. Dính trong xôm nghiêm học chùm điệp chùn ông bì bọn đọc miền đạch đại lạy mùi tiết cư nơi ở bậc ngày tỷ bàm khai mì xá lục cầm sạc hát bàn chênh đầm ná tư bằng bênh bê sạc cầm nơi kào bảo tê. Khoa bàn tay lục ở mệnh bàn bằng hán bì gồm rộng chuộc chùm mùi lục xóm rèn xì nụ tê. Bà thiên kà nạ bạc xong cổ chiệt rụng nít kron tài bình chạy tha lục nâng chuộc chùm mùi xa mà chạc xa phía nâng bò ruột khám ái nâng tì nụ bà nọ. Bò đàm mì nít rê kè chùn bằng thaym đại ươn phía ra. Lúc cầm sọc hà bà thiên kà nạ bạc xong cổ chiệt nơi bật ngại tì pram mê xa ní bàn chanh bì bà tài Campuchia đàm bây tơ bông pinh tù xa nạ kết dụ dạp bê khlấy nơi bà tế New Zealand nâng bà tế Australia. Nông đồng nào bếch cả cầm ní lục cầm sọc hà bà nạy đăng nơi lời tùm phò Facebook thà. Lúc nâng miên chùm núp chùm mùi cồng xa mà chạc xa phía nâng mừng trái ra thà phía bá nây bà tế tàng phí nâng chuộp chùm mùi bông phá ôn khám ái nơi tì nụ phong đài. Vật sự vô nơi thật ngày ní mình ai xông ca bình chạy bằng thai bình lục chùm sổ ván nẹ nông phía kè nạp bạc xong cổ chết bàn tí. Đòi xa tại tù rô xa rô bò lúc khó chốt bằng tay bàn chốt bắt tử vĩnh. Bằng tay bà tam lục một chân thá nì dụ khó tất cả lại lục cầm sọc há bạp ông gặp hiếp bà đầm miên phá nhuôi đáng thả lục tờ bụng bình bếch cả cắm nơi ai bổ tế rửa dạp phêl bì xa bà đá hỏi nâng trô lọc mạc vánh nơi ngay tì đọc rạm bấy rửa đọc rạm buôn khai mê xa. Một trái kỳ nạp bạc xung cổ chết ở đằng đại thá cả rai tại bì chùm nuốc chùm mùi xạ cùng khó mái một trái rốt thao phía bá nâng xa mà chất sạp hiên nơi tì nú lục cầm sọc há minh miên cùng rôn chút chì mùi lục xóm ràng xí nô tì. Cô chùm riêng thả cả trạng chanh tự cao bởi tế rồi bỏ lực cầm sức hạ lực ní. Bên tốt bì kỳ nạp bạc bởi trắng bà nơi riêng trong các bà mà xin đặc nòm thăm mấy. Đại miên lục chi bởi thiến nâng ảnh ủ bởi thiến bay rụt tiết. Cứ lục bà lhóm lục ên chạy yến nâng lục sợi mua sức hùa. Hào chùm bố cả đại lục cầm sức hạ mình miên cùng bà rôn chúp. Chỉ mùa tay tạng bởi thiên kỳ nạp bạc sân cổ chết lục xóm ràng xí. Đại cùng bốn nơi cao bởi tế sạp hồng nú. Từ bán kê mơ khơi thá tùm nẹ tùm non rồi viên nẹ tàng phí. Hạ miên cùng liết căn tài chẳng ngài tới chẳng ngài tử. Bạn hãy nếu có trái bàn xa thị rừng nạ mà tị môi chùm nún. Rí khôn đó nẹ nè dô bái bởi chàng rồi thà phí bà tàng phí rút nì đá. Đại kê chong xùm đai đo ca lước lan gật lâu mọc thá lục xóm ràng xí nâng lục cầm sức hạ. Chia mà nụ tè mối, nâng mình bạch bạc nia chỉ đạch khát nụ.
ប្រមុខរដ្ឋស្ដីទីនឹងជាប្រធានព្រឹទ្ធសភាកម្ពុជាលោកសាយឆុំបានចេញព្រះរាជក្រឹត្យតែងតាំងថ្នាក់ដឹកនាំក្រសួងមហាផ្ទៃចំនួន13រូបជាសន្តិបណ្ឌិតនៃបណ្ឌិតសភានគរបាលកម្ពុជានៅក្នុងព្រះរាជក្រឹត្យចុះថ្ងៃទី3ខែមេសាដឹងថាគរមងារសន្តិបណ្ឌិតសម្រាប់ផ្ដល់ជូនថ្នាក់ដឹកនាំក្រសួងមហាផ្ទៃដែលទទួលបានសញ្ញាបត្របណ្ឌិតកិត្តិយសជំនាញនានាក្នុងវិស័យសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណ
ជាមួយនាយកដ្ឋានសុខភាពផ្លូវចិត្តនិងបំពេញគ្រឿងញៀនបានរៀបចំសន្និសីទសាព័ត៌មានស្ដីពីទិវាសុខភាពពិភពលោក7មេសាឆ្នាំ2017ក្រោមប្រធានបទជំងឺធ្លាក់ទឹកចិត្តនៅឯទីស្តីការក្រសួងសុខាភិបាលពាក់ព័ន្ធទៅនឹងជំងឺធ្លាក់ទឹកចិត្តនេះដែរជំងឺធ្លាក់ទឹកចិត្តត្រូវបានចាត់ទុកថាជាជំងឺបង្កហានិភ័យខ្ពស់លើសុខភាពបុគ្គលខ្លួនឯងអ្នកដទៃគ្រួសារនិងសង្គមដូចជាការធ្វើអត្តឃាតមនុស្សឃាតនិងប្រើប្រាស
លោកស្រីនិងកញ្ញាបានជ្រាបព័ត៌មាននេះលម្អិតនៅក្នុងនីតិហេតុការណ៍សំខាន់រៀបចំជូនដោយសាវិសាលនាពេលបន្តិចទៀតចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលម្អិតគ្រប់រឿងរ៉ាវស្ដាប់វិទ្យុ VOFM បន្តមកជម្រាបជូននៅព័ត៌មានសង្គមមួយទៀតដោយសារតែមើលឃើញពីការធ្វើប្រហែមួយចំនួនរបស់ម្ចាស់សហគ្រាសក្នុងការប្រើប្រាស់ឡចំហាយនោះនាពេលនេះក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈបានដាក់ចេញនូវគោលការណ៍មួយចំនួនដើម្បីជួយកាត់បន្ថយនៅហានិភ័យក៏ដូចជាជួយក្រានរំលឹកនិងពង្រឹងសមរម្យបន្ថែមដល់ម្ចាស់សហគ្រាសនិងគ្រឹះស្ថានឲ្យចូលរួមទាំងអស់គ្នាដើម្បីធានាសុវត្ថិភាពដល់បុគ្គលិករបស់ខ្លួនថាចន្ទធិល
ប្រព័ន្ធឡចំហាយមានសវត្ថិភាពនៅមកការហានិភ័យនៃការផ្ទុះសិយៈថាហេតុនៅតាមសក្តិគ្រឹះស្ថានកដេសំលៀកបំពាក់និងផ្លូវស្បែកជើងនេះបើយោងតាមសក្តិជួនដំណើររបស់ក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈគោលការណ៍ទាំង 9បបញ្ជាការងារអំពីសុខភាពនៃការប្រើប្រាស់ដែលងាយយល់និងងាយមើលឃើញមិនតែប៉ុណ្ណោះដើម្បីធានាសុខភាពថែមទៀតនោះអ្នកបញ្ជាឡចំហាយត្រូវមានវត្តមានជាប្រចាំដើម្បីតាមដានសម្ពាធកម្រិតទឹកនិងកម្ដៅចំហាយដែលត្រូវត្រួតពិនិត្យនិងថែទាំជាប្រចាំផងដែរលើពីនេះទៅទៀតត្រូវរៀបចំមានការវិដំណើរហានិភ័យនៃការប្រើប្រាស់ប្រព័ន្ធឡចំហាយដោយអ្នកជំនាញចំណែកអ្នកបញ្ជាឡចំហាយត្រូវមានការអប់រំបណ្ដុះបណ្ដាលចំមុខជំនាញឲ្យបានត្រ
នៅពេលវាមិនដំណើរការហើយមិនត្រូវបិទចរាចរណ៍អគ្គិសនីនៅពេលដែលកំពុងដំណើរការនោះទេក៏បញ្ជាក់ផងដែរថាកាលពីថ្ងៃទី22ខែមីនាកន្លងទៅមានករណីផ្ទុះលោចំហើយអត់ខាងមួយនៅក្នុងរោងចក្រសានតាយដែលបានបណ្ដាលឲ្យកម្មការនីមានអ្នកបានស្លាប់បាត់បង់ជីវិតនិងប្រាំពីរអ្នកផ្សេងទៀតបានរងរបួសក្នុងករណីនេះស្ម័គ្រចិត្តបានខកខ្លួននៅមើលការខុសត្រូវផ្នែកលោចំហើយម្នាក់ដើម្បីសាកសួរចំពោះការធ្វើប្រហែលរហូតបង្កមានសោកនាដកម្មប
ហើយកថាស៊ីម៉ាក់លោកហេងរតនាបានឲ្យដឹងនៅលើទំព័រ សម្រាប់អនុវត្តស្តង់ដារប្រតិបត្តិការក្នុងលក្ខខណ្ឌពិសេសដោយឡែកថ្លែងនៅក្នុងពិធីសម្ពោធដែលឲ្យប្រើប្រាស់ជាផ្លូវការនៅរោងចក្រប្រតិកម្មទឹកស្អាតនៅរាជធានីភ្នំពេញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើដល់ក្រសួងស្ថាប័នពាក់ព័ន្ធត្រូវធានាធ្វើជាណាឲ្យមានការផ្គត់ផ្គង់ទឹកស្អាតសម្រាប់ប្រជាពលរដ្ឋប្រើប្រាស់ក្នុងតម្លៃមួយសមរម្យទន្ទឹមនឹងនេះលោកនាយករដ្ឋមន្ត្រីក៏បានផ្ដល់អនុសាសន
ដែលមានមូលហេតុចម្បងគឺការបាត់បង់ប្រាក់ចំណូលរបស់ខ្លួនដោយសារការបោកប្រាស់ខុសច្បាប់លើដីនៅភូមិបឹងឈូកសង្កាត់និរោធខណ្ឌច្បារអំពៅរាជធានីភ្នំពេញត្រូវបានសម្ពោធដោយប្រាស្រ័យជាផ្លូវការហើយនៅថ្ងៃទី5ខែមេសានេះនេះជាលើកទី2ហើយសម្រាប់វត្តមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្ទាប់ពីរងចាក់ប្រតិកម្មទឹកស្អាតនិរោធជំហានទី1បានដាក់សម្ពោធការពីឆ្នាំ2013 នៅក្នុងពិធីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានផ្តល់អនុសាសន៍3ចំណុចសំខាន់ៗដើម្បីសម្រួលដល់ការប្រើប្រាស់ទឹកស្អាតជូនដល់ប្រជាពលរដ្ឋរស់នៅក្នុងទីក្រុងភ្នំពេញ
ទី1កន្លងមកឃុំមួយចំនួនដែលស្ថិតនៅក្នុងខេត្តកណ្ដាលមិនទាន់កាត់ចូលក្នុងរាជធានីភ្នំពេញនិងការប្រើប្រាស់តម្លៃទឹកក៏មានការខកគ្នាពីរាជធានីភ្នំពេញដែរប៉ុន្តែឃុំទាំងអស់នោះត្រូវបានកាត់ចូលក្នុងរាជធានីភ្នំពេញដូច្នេះតម្លៃទឹកគឺត្រូវសម្រួលឲ្យប្រហាក់ប្រហែលគ្នាទី2សូមឲ្យរដ្ឋកោតទឹកនិងអគ្គិសនីកម្ពុជា ពិភាក្សាគ្នាក្នុងការប្រើប្រាស់អគ្គិសនីសម្រាប់បូមទឹកផលិតទឹកដើម្បីធ្វើយ៉ាងណាចំណាយលើអគ្គិសនីក្នុងតម្លៃសមរម្យបើសិនជាអាចគួរប្រើប្រាស់អគ្គិសនីក្នុងពេលយប់ព្រោះពេលថ្ងៃមានចំនួនអ្នកប្រើប្រាស់ច្រើនដូច្នេះអគ្គិសនីរដ្ឋកោតទឹករាជធានីភ្នំពេញក្រសួងរ៉ែនិងធម្មពលនិងក្រសួងឧស្សាហកម្មត្រូវសហការគ្នាដោះស្រាយបញ្ហានេះឲ្យមានប្រសិទ្ធភាព នឹងទី3លោកស្នើឲ្យក្រសួងរ៉ែនិងធម្មពលក្រសួងឧស្សាហកម្មនិងសិប្បកម្មរដ្ឋកោតទឹករងភ្នំពេញនិងអគ្គិសនីកម្ពុជាត្រូវពិភាក្សាគ្នាក្នុងការសម្របសម្រួលកំណត់តម្លៃអគ្គិសនីដើម្បីផ្ដល់ជូនដល់ប្រព័ន្ធរោងចក្រផលិតទឹកស្អាតនានាដែលកំពុងបម្រើសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋ គូជំរាបជូនថារោងចក្រប្រតិកម្មទឹកស្អាតនីរោចំហៀនទី2បានចាប់ផ្ដើមសាងសង់ការពីថ្ងៃទី1ខែសីហាឆ្នាំ2014ដោយក្រុមហ៊ុនមកពីប្រទេសបារាំងក្រោមការត្រួតពិនិត្យដោយទីប្រឹក្សាបច្ចេកទេសមកពីប្រទេសបារាំងរោងចក្រប្រតិកម្មទឹកស្អាតនេះមានសមត្ថភាពផលិតទឹកស្អាត១៣០សិបពាន់ម៉ែត្រគូបក្នុង១ថ្ងៃបន្ថែមលើសមត្ថភាពផលិតទឹកដែលមានស្រាប់នៅចំហៀនទី1ចំនួន១៣០សិបម៉ែត្រគូបក្នុង១ថ្ងៃនិងអាចផ្គត់ផ្គង់
ងឆ្នាំ2017នេះឯបទល្មើសជួញដូរមនុស្សឆ្នាំ2016វិញគឺថយចុះបើធៀបនឹងឆ្នាំ2015អគ្គស្នងការរងនគរបាលជាតិបានលើកឡើងថាបទល្មើសនៃការជួញដូរមនុស្សមានការថយចុះក្នុងឆ្នាំ2016បើធៀបនឹងឆ្នាំ2015ក៏ប៉ុន្តែបើទោះបីជាមានការថយចុះក៏ដោយក៏កងកម្លាំងនគរបាលបន្តស្រាវជ្រាវនៅបទល្មើសជួញដូរនេះឲ្យកាន់តែខ្លាំងជាងមុនព្រោះជនល្មើសប្រព្រឹត្តក្នុងករណីជួញដូរនេះកំពុងតែមានភាពស្មុគស្មាញនិងមានចំនួនខ្ពស់ក្នុងការបំភាន់ផ្នែកសមត្ថកិច្ចព័ត៌មាននេះលម្អិតជូនបន្ថែមដោយថាចន្ទីបទល្មើសនៃការជួញដូរមនុស្សសញ្ចារកម្មនៅអំពើអាសលើអនិតិជនមានការថយចុះក្នុងឆ្នាំ2016បើធៀបនឹងឆ្នាំ2015មូលហេតុដែលនាំឲ្យបទល្មើសជួញដូរមនុស្សមានការធ្លាក់ចុះដោយសារមានការចូលរួមទប់ស្កាត់បង្ក្រាបរបស់កងកម្លាំងនគរបាលនៃនាយកដ្ឋានយ៉ាងសកម្មនេះបើតាមការលើកឡើងរបស់លោកស្រីយុសុខាអគ្គស្នងការរងនគរបាលជាតិក្នុងកិច្ចប្រជុំបូកសរុបការងារនាយកដ្ឋានប្រឆាំងការជួញដូរមនុស្សនិងការពារអនិតិជនត្រីមាសទី1នឹងផ្សព្វផ្សាយទៅដល់ការងារឆ្នាំ2017របស់ក្រសួងមកផ្ទៃនៃអគ្គស្នងការដ្ឋាននគរបាលជាតិនាថ្ងៃទី4ខែមេសាទោះជាបទល្មើសមានការថយចុះក៏ដោយក៏កងកម្លាំងនគរបាលត្រូវតែបន្តស្រាវជ្រាវនៅបទល្មើសជួញដូរនេះឲ្យកាន់តែខ្លាំងជាងមុនបន្តស្រាវជ្រាវកាន់តែខ្លាំងជាងមុនព្រោះជនល្មើសប្រព្រឹត្តក្នុងករណីជួញដូរនេះកំពុងតែមានភាពស្មុគស្មាញនិងមានចំនួនខ្ពស់ក្នុងការបំភាន់ផ្នែកសមត្ថកិច្ចនេះបើតាមការបញ្ជាក់ពីអ្នកស្រីយុសុខាអគ្គស្នងការរងនគរបាលជាតិយោងតាមរបាយការណ៍ចុះផ្សាយលើគេហទំព័រអគ្គស្នងការដ្ឋាននគរបាលជាតិបានបង្ហាញថាក្នុងឆ្នាំ2016កន្លងទៅនេះប្រតិបត្តិការបង្ក្រាបបទល្មើសជួញដូរមាន92ករណីលើ105ករណីចាប់ខ្លួន113អ្នកជនបរទេស8អ្នកសង្គ្រោះ298អ្នកក្នុងនោះករណីជួញដូរមនុស្ស26ករណីឃាត់ជនសង្ស័យ38អ្នកស្រី21អ្នកបរទេស2អ្នកប៉ាគីស្ថានអ្នកនិងថៃម្នាក់ជនរងគ្រោះ103អ្នកអនិច្ចជន22អ្នកករណីសច្ចារកម្ម27ករណីឃាត់ខ្លួនជនសង្ស័យ36អ្នកស្រី25អ្នកជនបរទេស2អ្នកអូស្ត្រាលីម្នាក់និងវៀតណាមម្នាក់ជនរងគ្រោះ147អ្នកអនិច្ចជន21អ្នកករណីទាំងរួមភ័យនៅអំពើអាសលើអនិច្ចជន39ករណីឃាត់ខ្លួនជនសង្ស័យ39អ្នកបរទេស4អ្នកឥណ្ឌាកូរ៉េនិងហូឡង់2អ្នកជនរងគ្រោះ48អ្នកនិងអនិច្ចជន48អ្នកព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ Radio FM ព័ត៌មានអន្តរជាតិព័ត៌មានអន្តរជាតិដំបូងនេះគឺចាប់អរំពីព្រឹត្តិការណ៍នៅក្នុងប្រទេសកូរ៉េខាងជើងភ្លាមៗបន្ទាប់ពីកូរ៉េខាងជើងធ្វើតេស្តមីស៊ីលធ្លាក់ក្នុងសមុទ្រជប៉ុននៅព្រឹកថ្ងៃទី5មេសាជប៉ុនបានថ្កោលទោសយ៉ាងខ្លាំងនាយករដ្ឋមន្ត្រីជប៉ុនបានហៅការបាញ់មីស៊ីលនេះថាជាការបង្កហេតុដែលមិនអាចអត់ឱនបានពេញផែងលម្អិតព័ត៌មានបើតាមការបញ្ជាក់ពីក្រសួងការពារជាតិកូរ៉េខាងត្បូងនៅថ្ងៃទី5មេសានេះកូរ៉េខាងជើងបានបាញ់មីស៊ីលប្លង់មួយគ្រាប់ចូលក្នុងសមុទ្រជប៉ុនមីស៊ីលបានបាញ់នៅម៉ោងប្រមាណ 6:42 នាទីព្រឹកម៉ោងក្នុងតំបន់ចេញពីតំបន់ស៊ីនប៉ូចូលក្នុងសមុទ្រសេចក្តីថ្លែងការណ៍របស់ក្រសួងការពារជាតិកូរ៉េខាងត្បូងឲ្យដឹងថាមីស៊ីលបានហោះក្នុងចម្ងាយប្រមាណ60គីឡូម៉ែត្រហើយកូរ៉េខាងត្បូងនិងអាមេរិកកំពុងវិភាគបន្ថែមពីរយៈចម្ងាយហោះដើម្បីកំណត់ពីប្រភេទមីស៊ីល
ការធ្វើតេស្តមីស៊ីលជាថ្មីរបស់កូរ៉េខាងជើងហាក់ដូចចង់បង្កើនការប្រៀបបារម្ភបន្ថែមដល់សហគមន៍អន្តរជាតិពីកម្មវិធីអាវុធនុយក្លេអ៊ែររបស់គេកូរ៉េខាងជើងកំពុងស្ថិតលើផ្លូវអភិវឌ្ឍមីស៊ីលរយៈចម្ងាយឆ្ងាយមានសមត្ថភាពអាចបាញ់ដល់ទឹកដីអាមេរិកជាមួយការបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរ ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំទើបតែបានប្រកាសថាអាមេរិកនឹងរៀបចំចាត់វិធានការលើកូរ៉េខាងជើងជាឯកតោភាគីបើចិនមិនព្រមសហការព្រោះថាមិនចង់ឲ្យកូរ៉េខាងជើងបន្តបំពានលើសេចក្តីសម្រេចក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិចំណែកនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនហ្សូអាបេបានថ្កោលទោសយ៉ាងខ្លាំងដល់កូរ៉េខាងជើងដែលបាញ់មីស៊ីលធ្លាក់ក្នុងសមុទ្រជប៉ុននៅពេលនេះវាមិនមែនជាលើកទីមួយទេខែមុនកូរ៉េខាង
hơi chấp bắt nắp bổng biên lư sẽ cả đi xâm rách rô bọc cổng prạc xa xa xúc ông ca xa hạ bởi chí chết, đối chân này mình ách lướt lên bàn lời. Lúc áp bếp bằng thay em tha cô rê khán chức, ai nâng bằng tô bằng cổ hai tiết nơi bìa kháng mục, hẹt ní rô tha phía ba chấp bốn nâng xa hạ ca chung mùi ám rích nâng cô rê khán tư bốn, chặt vì thiên ca ca pi ai dụ chí vật nâng phò bởi dối bởi chí chùn. Tại bản thân dưới ông bí xung kìm xì vâng nơi ai mà châm bố bía, cả vì bà hà, tờ lờ tì tăng rộng một tiêm cắn cặp thật nơi phía bí dọa bà tế xì rí đòi xong xay thà bà áo vụt kì mí, bàn xâm lập mà nụ dân hỏi nà, ở chất sắp nẹ rộng bình chôl tiền khmênh khmênh bà mạng chìa đọc nẹ phong. Hẹt cả vì bà hà đại cạn lợn nơi thay ngày tì buôn mê sát vừa ai mê được nôm bị phốp lốt xâm đánh đầy rừng thốt chẳng lặng. ក្រៅពីធ្វើឲ្យប្រជាជនស្លាប់អាវុធគីមីនេះបានបង្កផលប៉ះពាល់ដល់សុខភាពមនុស្សជាច្រើនទៀតគឺពួកគេទាំងនោះមានអាការៈមិនស្រួលដូចជាពិបាកដកដង្ហើមក្អួតសន្លប់បែកប្រព័ន្ធមាត់ជាដើមនេះបើតាមការបញ្ជាក់ពីក្រុមតាមដានសិទ្ធិមនុស្សសេរីក្រុមប្រឆាំងបានបន្ទោសយ៉ាងខ្លាំងទៅលើកងកម្លាំងលោកប្រធានាធិបតីសេរីបាសាអាឡាសាដោយនិយាយថាការវាយប្រហារនេះអាចនឹងប៉ះពាល់ដល់ការចរចាសន្តិភាពនៅថ្ងៃខាងមុខយ៉ាងណាមិញកង
វិទ្យុ VO FM ព័ត៌មានឈានមុខនៅក្នុងប្រទេសរុស្ស៊ីអនុវិញតាមរយៈការស៊ើបអង្កេតគណៈកម្មការស៊ើបអង្កេតរុស្ស៊ីបានអះអាងថាបរិមម្នាក់ដែលជាប្រជាជនរុស្ស៊ីដើមកំណើតគីជីស្ថានជាអ្នកនៅពីក្រោយហេតុការណ៍បំផ្ទុះក្នុងរថភ្លើងក្រំដីសម្លាប់មនុស្ស14នាក់និងរងរបួសជាច្រើននាក់ក្រុមស៊ើបអង្កេតមិនបានផ្តល់ព័ត៌មានលម្អិតទេគ្រាន់តែអះអាងថាព័ត៌មានគេរកឃើញដូចគ្នាទៅនឹងព័ត៌មានដែលគីជីស្ថានបានប្រកាសពេញផែងលម្អិតបន្ថែមគណៈកម្មការស៊ើបអង្កេតរុស្ស៊ីកាលពីថ្ងៃ4មេសាបានបញ្ជាក់ថាបុរសម្នាក់មានឈ្មោះថាអាបាហ្សុនចាលីឡូជាអ្នកនៅពីក្រោយហេតុការណ៍បំផ្ទុះនៅក្នុងរដ្ឋភ្លើងក្រំដីក្នុងទីក្រុងសេនផាតស្បឺកគណៈកម្មការឲ្យដឹងនៅក្នុងសេចក្តីថ្លែងការណ៍ថាបានកំណត់អត្តសញ្ញាណបុរសឈ្មោះចាលីឡូកើតនៅប្រទេសគីជីស្ថានក្រុមស៊ើបអង្កេតបានធ្វើការសោវិច័យរកឃើញថាមានកោសិការបស់ចាលីឡូនៅលើកាបូបផ្ទុកសម្ភារៈផ្ទុះតាមរយៈផុសតាងជាកោសិកាដែលពិនិត្យរកឃើញនឹងវីដេអូក្នុងកាមេរ៉ាសុវត្ថិភាពមានហេតុផលអាចជឿជាក់បានថាអ្នកនៅពីក្រោយអំពើភេរវកម្មនៅក្នុងរថភ្លើងជាមនុស្សតែមួយដែលបានទុកកាបូបដាក់គ្រឿងផ្ទុះចោលនៅស្ថានីយ៍រថភ្លើង Plushchet Vostanya នេះបើតាមការបញ្ជាក់បន្ថែមនៅក្នុងសេចក្តីថ្លែងការណ៍ក្រុមអ្នកស៊ើបអង្កេតមិនបានផ្តល់ព័ត៌មានលម្អិតទេពាក់ព័ន្ធទៅនឹងបុរសឈ្មោះ Jalilo ក៏ប៉ុន្តែឈ្មោះនិងឆ្នាំកំណើតដែលស៊ើបដឹងត្រូវគ្នាជាមួយព័ត៌មាននៅក្នុងសេចក្តីថ្លែងការណ៍របស់កងសន្តិសុខគីជីស្ថានដែលបញ្ជាក់ការពីព្រឹកថ្ងៃ4មេសាថាចាលីឡូជាប្រជាជនរុស្ស៊ីដើមកំណើតមកពីប្រទេសគីជីស្ថានសូមរំលឹកថានៅក្នុងហេតុការណ៍បំផ្ទុះរថភ្លើងក្រំដីនៅប្រទេសរុស្ស៊ីបានសម្លាប់មនុស្ស14នាក់និងរបួសជាច្រើននាក់ការបំផ្ទុះកើតឡើងកាលពីថ្ងៃទី3មេសាហើយរុស្ស៊ីចាត់ទុកជាអំពើភេរវកម្មយ៉ាងពិតប្រាកដរុស្ស៊ីបានចាប់ផ្ដើមស៊ើបអង្កេតភ្លាមៗនិងបដិញ្ញាមិនអត់ឱនឲ្យអ្នកធ្វើសកម្មភាពចាដាច់ខាតចំណែកនាយករដ្ឋមន្ត្រីជប៉ុនលោក Shinzo Abe កាលពីល្ងាចថ្ងៃ4មេសាបាននិយាយតាមទូរស័ព្ទជាមួយប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បង្ហាញការសោកស្ដាយនិងអះអាងថាជប៉ុននៅជាមួយរុស្ស៊ីជានិច្ចរួមជាមួយប្រទេសដទៃទៀតដើម្បីលុបបំបាត់អំពើភេរវកម្មលោក Abe សង្កត់ធ្ងន់ថាអំពើភេរវកម្មមិនអាចលើកលែងបានទេទោះក្នុងហេតុផលណាក៏ដោយហើយបានថ្កោលទោសចំពោះការវាយប្រហារនៅរុស្ស៊ីផងដែរលោក Abe បានចូលរួមរំលែកទុក្ខជាមួយលោក Putin និងក្រុមគ្រួសារជនរងគ្រោះក៏ដូចជាប្រជាជនរុស្ស៊ីទាំងអស់
ត្រឡប់ទៅនិយាយអំពីព័ត៌មានសន្តិសុខនៅមជ្ឈមបពាជាថ្មីម្ដងទៀតក៏ប៉ុន្តែនៅប្រទេសអ៊ីរ៉ាក់យ៉ាងហោចណាស់មនុស្ស 7ថានៅក្នុងប្រទេសអ៊ីរ៉ាក់ក្រុមរដ្ឋអ៊ីស្លាមបានដណ្ដើមយកតំបន់ភៀកខាងជើងប្រទេសមកគ្រប់គ្រងតាំងពីឆ្នាំ2014ក៏ប៉ុន្តែថ្មីៗនេះកងទ័ពអ៊ីរ៉ាក់បានធ្វើប្រតិបត្តិការវាយបណ្ដេញក្រុមរដ្ឋអ៊ីស្លាមដោយកងទ័ពអ៊ីរ៉ាក់បានទទួលជោគជ័យយ៉ាងអស្ចារ្យហើយបច្ចុប្បន្នកងកម្លាំងអ៊ីរ៉ាក់កំពុងបណ្ដេញក្រុមនេះចេញពីភៀកខាងលិចទីក្រុងមូស៊ូលបន្តទៀត កូនប៉ាកូនចង់ធ្វើជាអ្នកអវកាសខ្មែររបូកគេមិនអស់កូនប៉ាអាចធ្វើបានណាកូនសម្លាញ់ប៉ាកូនចង់ក្លាយជាអ្នករមអត្រាកូនប៉ាអាចធ្វើបានតាប៉ាកូនចង់ក្លាយជាវីរៈនារីអស់ចាកូនចង់ក្លាយជាអ្វីក៏បានដែរកូនតាមចិត្តចុះណាប៉ាថំឡាយកូនចង់ធ្វើជាគ្រូពេទ្យកូនសម្លាញ់នឹងរិទ្ធិធ្វើឲ្យប៉ាមានមោទនភាពកាន់តែខ្លាំងទៀតហើយកូន កូនកូនតែមានក្តីស្រមៃខ្ពស់ចំពោះអនាគតរបស់ពួកគេហើយអ្នកក៏ដូចគ្នាដែរសុវណ្ណភូមិឡៃនៅទីនេះដើម្បីការពារអនាគតកូនលោកអ្នកសូមទូរស័ព្ទទៅលេខ 1800221222ដែលឥតគិតថ្លៃឬអញ្ជើញទៅកាន់សាខាធនាគារកាណាឌីយ៉ាដើម្បីពិភាក្សាជាមួយទីប្រឹក្សាធនារ៉ាប់រងរបស់យើងក្រុមហ៊ុនធនារ៉ាប់រងអាយុជីវិតសុវណ្ណភូមិឡៃនៅទីនេះដើម្បីអ្នកនៅទីនេះដើម្បីកម្ពុជា ខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗត្រូវបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូអេហ្វអឹមជាដៃគូផ្ដល់ព័ត៌មាន កំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ 76 71 71ប្រិយមិត្តស្ដាប់ប្រិយមិត្តកំពុងតែស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុបយោហើយនាទីបន្តនៅក្នុងកម្មវិធីព័ត៌មានជានាទីហេតុការណ៍សំខាន់ហេតុការណ៍សំខាន់នៃថ្ងៃនេះរៀបចំជូនដោយសាវិសាលើកឡើងអំពីជំងឺធ្លាក់ទឹកចិត្តជាដើមហេតុមួយបង្កឲ្យកើតមានករណីមនុស្សឃាតឬក៏អត្តឃាតបន្ទាប់មកទៀតគឺជានាទីវិភាកប្រតិការកម្ពុជារៀបចំជូន ដោយថាចន្ទធីដែលថាចន្ទធីលើកឡើងអំពីវិធីសាស្ត្រនៃការដាំដំណាំក្រូចពោធិ៍សាត់បើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VOFM ហេតុការណ៍សំខាន់លោកអ្នកស្ដាប់ដូចជម្រាបជូនពីខាងដើមនៅថ្ងៃទី 5 ខែមេសាអង្គការចលនាដើម្បីសុខភាពកម្ពុជាសហការជាមួយនាយកដ្ឋានសុខភាពផ្លូវចិត្តនិងបំពេញគ្រឿងញៀនបានរៀបចំសន្និសីទសារព័ត៌មានស្ដីពីទិវាសុខភាពពិភពលោក 7 មេសា ឆ្នាំ 2017 ក្រោមប្រធានបទជំងឺធ្លាក់ទឹកចិត្តនៅឯទីស្ដីការក្រសួងសុខាភិបាលពាក់ព័ន្ធទៅនឹងជំងឺធ្លាក់ទឹកចិត្តនេះជំងឺធ្លាក់ទឹកចិត្តត្រូវបានចាត់ទុកថាជាជំងឺបង្កហានិភ័យខ្ពស់លើសុខភាពបុគ្គលខ្លួនឯងអ្នកដទៃគ្រួសារនិងសង្គមដូចជាការធ្វើអត្តឃាតមនុស្សឃាតនិងប្រើប្រាស់គ្រឿងញៀនជាដើម តើអ្វីជាជំងឺធ្លាក់ទឹកចិត្តជំងឺនេះបង្កឡើងដោយមូលហេតុអ្វីខ្លះសូមអញ្ជើញស្ដាប់សាវិសាលជំងឺធ្លាក់ទឹកចិត្តជាបញ្ហាសុខភាពសាធារណៈមួយដែលបាននឹងកំពុងតែធ្វើឲ្យប៉ះពាល់ដល់ដំណើរជីវិតរបស់ប្រជាពលរដ្ឋប្រមាណជា 300 លាននាក់នៅជុំវិញពិភពលោកហើយនិន្នាការនៃការកើតមាននៅជំងឺនេះអាចនឹងមានការកើនឡើងប្រសិនបើមិននានវិធានការទប់ស្កាត់ នេះបតាមការបញ្ជាក់ពីលោកមុំគង់នាយកប្រតិបត្តិអង្គការចលនាដើម្បីសុខភាពកម្ពុជាដែលបានបញ្ជាក់នៅក្នុងសន្និសីទសារព័ត៌មានស្ដីអំពីទិវាសុខភាពពិភពលោក 7 មេសាឆ្នាំ 2017 ក្រោមប្រធានបទជំងឺធ្លាក់ទឹកចិត្តលោកយឹមសុបុត្រាប្រធានផ្នែកជំងឺផ្លូវចិត្តនិងការបំពេញគ្រឿងញៀននៃមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបានឲ្យដឹងដែរថាបុគ្គលមានបញ្ហាធ្លាក់ទឹកចិត្តត្រូវបានគេសម្គាល់មានអាការៈដូចជាមានសម្ពាធផ្លូវចិត្ត
bắt bong ca chạp ở rõm rư phía bình dưới, ca thoi chốt tham một bốn, chế tài kết tha khuôn ai miền cổng hố rư khu miền đồng lấy, ở sân khấm, kênh mình lũa rư nhằm mình bàn chế đàm. Chúng người thật lạ thực chất ní, nâng thua ai phá phó đo chỉ vẫn ở rô nơi bà chạm thang ngay ở rô bò bộ cố, đại ách nô mọi phụ kê chiên đo ca xâm lạp khuôn cổng miền. Lục bàn bằng thèm thang nơi Campuchia, các đàn ấy thưa át tạch khiết đòi xa chùm người thật lạ thực chất mình sơ cạt miền tràn phần màn tì. Phần tài miền tràn lưu các đàn ấy prao-prao cường sở vấn nâng cường nhiến, đại bằng coi miền phò phá phó đo xoan tế sốc nâng sở vật tập hiệp sân cùng. Lục bàn bằng tòa tiệt tha chùm người thật lạ thực chất ní, phía tràn cạt miền chùm phù sở trái tràn chiêng bò rò. Chùm người ní nâng bằng coi miền phò phá phó đo sở vật tập hiệp khuôn ái, nẹ đo t Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn เอาเงียบแผลเพียบหรือสวัสดิ์ที่เป็นรองสุขุมสำหรับมูลค่าได้นอนอาการเมียนจุ่มเงือกแผลตึกจัดบรรดาโมปีปัญหาของว่าการเงียบเพียบตานเติงประจำทั้งไงการหรืออ้างร่วมจมูกนังกายโยจระล้อมตนึงใส่กรรมเพียบเงียบสงัดสระงดสระงัดมันริดเรียท่าจีเพียบรมตุ้มสุเพียบเรียบสาตายตามเปิดแง่แตงนุคือไอ้การเมียนในจุ่มเงือกแผลตึกจัดนี่นี่บัดตามการอ้างปีลูกใส่ศพผ่านไอ้ดำนางองค์การพีทีโอ ประชาชนหลายท้องแต่ตัวในปัญหาเกิดจากเรื่องของการจำนวนผู้มีปัญหาเริ่มมาส่งมาตอนนี้ด้วยเพื่อการเป็นประจำไงที่ปัจจัยต่างๆได้เข้าทางปีระบายสมัยเรื่องการเป็นมวลมาในเรื่องที่เรื่องอ้างตัวอย่างเด็กมวลมันต่างหายการจัดใบบ้านกฎหมายให้มวลเลยตัวอ้างนี้มีแต่เป็นการงาน ของวัดท่าเป็นแหล่งตั้งสถานที่สำหรับการเรียนรู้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 การเรีย
ពលរដ្ឋបានស្លាប់ដោយសារការធ្វើអត្តឃាតដែលស្មើនឹង1កណ្ដាក់សញ្ញាប្រាំភាគរយនៃចំនួនអ្នកស្លាប់ទាំងអស់នៅទូទាំងពិភពលោកការធ្វើអត្តឃាតជាមូលហេតុចម្បងដែលបានដាល់ឲ្យមានការស្លាប់ទូទាំងពិភពលោកក្នុងចំណោមមនុស្សដែលមានអាយុចន្លោះពី15ទៅ23ឆ្នាំនៅក្នុងឆ្នាំ2015ចំណុចសំរាប់ការដោះស្រាយវិញគឺត្រូវបានអ្នកជំនាញផ្ដល់អនុសាសន៍ថាត្រូវចេះស្រាយបញ្ហា សម្រាប់ការដោះស្រាយវិញគឺត្រូវបានអ្នកជំនាញផ្ដល់អនុសាសន៍ថាត្រូវចេះស្រាយបញ្ហាផ្លូវចិត្តតាមបែបព្រះពុទ្ធសាសនាដូចជាការតាំងសមាធិសម្រួលអារម្មណ៍ការថិតនៅទីតាំងមានបរិយាកាសល្អនិងការដកដង្ហើមឲ្យបានវែងៗជាដើមនេះគឺជាសង្ឃដីការបស់ព្រះដេចគុណសុកបុណ្យធឿនព្រះចៅអតិកាវត្តនុនមុនី ហើយបកតាមបទពិសោធន៍យើងប្រមូលអស់ចិត្តនឹងអរិមនៅស្ងៀមទៅហើយបកតាមបទពិសោធន៍ជាចាប់បានជួចជុលដើម្បីបាក់បកហើយអាចទៅជាបន្សោលរបស់យើងក៏ដោយសិលចិត្តរបស់យើងដែលបកតាមបទពិសោធន៍ហ្នឹងគឺចាប់បានជួចជុលឡើងវិញទៅយើងទៅមានបញ្ញាការជួយយើងយ៉ាងដូចយ៉ាងរបស់ជាតិទាំងសាធារណៈនិងជាមួយទៅការបំផុសបច្ចុប្បន្នទេទី4គឺជាទៅលើគឺបកខ្យល់ហ្នឹងទៅលើសមាធិដែរ ជំងឺធ្លាក់ទឹកចិត្តគឺជាជំងឺផ្លូវចិត្តដែលយើងគ្រប់គ្នាត្រូវយកចិត្តទុកដាក់គោលបំណងសំខាន់នៃទិវាសុខភាពពិភពលោកឆ្នាំ2015នេះគឺជាការលើកទឹកចិត្តឲ្យមនុស្សគ្រប់គ្នារួមមានគ្រួសារមាតាបិតាគ្រូបង្រៀនមិត្តរួមការងារមិត្តភក្តិផ្សេងៗ នឹងធនធានសហគមន៍ត្រូវបើកចិត្តទូលាយស្ដាប់និងផ្ដល់ការប្រឹក្សាដល់អ្នកដែលមានបញ្ហាធ្លាក់ទឹកចិត្តម្យ៉ាងទៀតអ្នកជំងឺខ្លួនឯងក៏ត្រូវតែហ៊ាននិយាយចេញនៅបញ្ហាដែលមានឬក៏ស្វែងរកការជួយពីអ្នកជំនាញសុខភាពផ្លូវចិត្តដែលមាននៅតាមមន្ទីរពេទ្យជាតិមន្ទីរពេទ្យបង្អែកមណ្ឌលសុខភាពឬអង្គការក្រៅរដ្ឋាភិបាលជាដើម។
នេះគឺជាប្រសាសន៍លើកឡើងរបស់លោកឈិតសុផលប្រធាននាយកដ្ឋានសុខភាពផ្លូវចិត្តនិងការបំពេញគ្រឿងញៀននៃក្រសួងសុខាភិបាលជាមួយគ្នានេះលោកឈិតសុផលក៏បានជំរុញដល់អ្នកជំងឺធ្លាក់ទឹកចិត្តទាំងអស់ត្រូវរុះរានស្វែងរកការព្យាបាលឲ្យបានទាន់ពេលវេលានៅតាមមន្ទីរពេទ្យជំនាញនានា ព្រមនិតដល់8មីនីគឺជាសេចក្តីរាយការណ៍របស់សាវិសាលនៅក្នុងនីតិហេតុការណ៍សំខាន់លើកឡើងអំពីជំងឺធ្លាក់ទឹកចិត្តជាដើមហេតុមួយបង្កឲ្យកើតមានករណីមនុស្សឃាតឬអត្តឃាតព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង 6ដល់ម៉ោង 7ពេលថ្ងៃចាប់ពីម៉ោង 12ដល់ម៉ោង 7យប់ វិទ្យុខ្មែរអន្តរជាតិវិយោអេហ្វអឹម ព័ត៌មានឈានមុខនីតិវិភាកព្រឹត្តិការណ៍កម្ពុជានីតិវិភាកព្រឹត្តិការណ៍កម្ពុជានៅថ្ងៃនេះលោកអ្នកនាងបានជ្រាបអំពីយុវជនលែងសង្វាតលបែងប្រជាប្រិយរវល់ជាប់ដៃជុលកៅផឹក ពិធីបុណ្យចូលឆ្នាំខ្មែរជាពិធីបុណ្យប្រពៃណីជាតិដ៏ធំមួយសម្រាប់ប្រជាជាតិខ្មែរពលរដ្ឋខ្មែរអត្ថន័យនៃពិធីបុណ្យជាតិមួយនេះគឺពិតជាមានសារៈសំខាន់និងជាអត្តសញ្ញាណជាតិមួយផងដែរការប្រារព្ធពិធីបុណ្យចូលឆ្នាំរបស់ខ្មែរការគ្រាមុនតែងតែផ្សារភ្ជាប់ទៅនឹងការជួបជុំនិងការលេងល្បែងប្រជាប្រិយនានានៅគ្រប់ទីវត្តអារាមតាមបណ្ដាភូមិឃុំគឺជាទីលានលបែងប្រជាប្រិយទាំងនេះហាក់សាបរលាបបន្តិចម្ដងនិងនៅមានវត្តអារាមតិចតួចប៉ុណ្ណោះបានប្រារព្ធនឹងផ្ចង់ផ្ដើមឲ្យមានការលេងលបែងប្រជាប្រិយនេះនៅក្នុងវត្តអារាមរបស់ខ្លួនយុវជនលេងនិយមលបែងប្រជាប្រិយអាចមានមូលហេតុនិងដើមចមជាច្រើនក៏ប៉ុន្តែនៅក្នុងនោះគេបែរជាឃើញយុវជនជ្រើសរើសយកការគប់ទឹក ปัดมาเสาผักเครื่องสว่างจีระเบียบในยมตะวิงตากัวโจรวมดอสไรได้ระเบียบนาสมจริงสดับบอดวิเพียริบจอมจูนได้คุณสมบูรณ์ระบายประชีพไรขมายโดยจีบ้องกุญและกันแสงสดัดจ้องตีนปลอดกรองเมมวนวีกอมเจ้าชุ่งชมาจับกําดอลดันดามสลักเชือปงรถก้นกระม่อมนั่งจับก้นคลายจีดามเตยบ้านประชีพรถขมายจำนวนดาม តែងតែជួបជុំគ្នាលេងនៅក្នុងពិធីបុណ្យចូលឆ្នាំខ្មែរដែលជាពិធីបុណ្យប្រពៃណីជាតិសម្រាប់ប្រទេសកម្ពុជានៅតាមតំបន់ខ្លះលបែងប្រជាប្រិយខ្មែរទាំងអស់នោះត្រូវបានប្រជាប្រដ្ឋយកមកលេងមុនបុណ្យចូលឆ្នាំមួយខែទៅពីរខែថែមទៀតផងប៉ុន្តែបើយើងក្រឡេកមកមើលបច្ចុប្បន្នវិញការជួបជុំគ្នាលេងលបែងប្រជាប្រិយខ្មែរហាក់មានការធ្លាក់ចុះ ធ្លាក់ចុះក៏ព្រោះតែប្រជាពលរដ្ឋខ្មែរហាក់មិនសូវចាប់អារម្មណ៍នាំគ្នាលេងលបែងនេះឡើយជាពិសេសយុវជនផ្ទុយទៅវិញគេបែរនាំគ្នាទៅលេងលបែងខុសពីប្រពៃណីជាតិខ្មែរដូចជាជួបជុំគ្នាលេងបៀលេងគប់ទឹកដាក់គ្នានិងប៉ាតម្សៅជាដើមលបែងទាំងអស់នេះវាអាចបង្កគ្រោះថ្នាក់ដល់អ្នកលេងនិងអ្នកដែលត្រូវគេលេងថែមទៀតរាល់ឆ្នាំយើងសង្កេតឃើញថាឲ្យតែចិត្តដល់ពិធីបុណ្យចូលឆ្នាំខ្មែរម្ដងម្ដង រដ្ឋាភិបាលកម្ពុជានិងភាគីដែលពាក់ព័ន្ធតែងតែប្រកាសប្រាប់ដល់ពលរដ្ឋខ្លួនថាមេត្តាកុំនាំគ្នាលេងល្បែងទាំងអស់នេះហើយជាងនេះទៅទៀតនោះយើងក៏ឃើញផងដែរពីការជួបជុំគ្នាផឹកនៅគ្រឿងស្រវឹងនៅតាមតូបទៀងហាងនិងតាមផ្ទះក្នុងពិធីបុណ្យចូលឆ្នាំខ្មែរដូច្នេះមិនចម្លែកទេដែលយើងឃើញមានគ្រោះថ្នាក់ចរាចរណ៍នៅតាមដងផ្លូវនិងអំពើអសន្តិសុខហិង្សាបានកើតឡើងនៅក្នុងពេលចូលឆ្នាំខ្មែរ តែនេះបង្កឡើងដោយសារមូលហេតុអ្វីចំណុចទី1ការចំណាក់ស្រុកច្បាស់ណាស់ពលរដ្ឋខ្មែរដែលមានជីវភាពក្រីក្រអត់ការងារធ្វើជាពិសេសនៅតាមបណ្ដាភូមិដាច់ស្រយាលគេបាននាំគ្នាចំណាក់ស្រុកទៅខេត្តដទៃនិងបណ្ដាប្រទេសមួយចំនួនភាសាសាមញ្ញដែលគេតែងតែប្រើគឺយុវជនចំណាក់ស្រុកស្ងាត់ភូមិខ្លះក៏មិនអាចត្រឡប់មកស្រុកកំណើតខ្លួនវិញ យ៉ាងទៀតការចំណាក់ស្រុកនេះធ្វើឲ្យយុវជនទាំងនោះស្គាល់អំពីអ្វីដែលមាននៅខាងក្រៅជាពិសេសបបធម៌បរទេសនិងលំហោប្រព័ន្ធបច្ចេកវិទ្យាទំនើបក្រៅពីនេះការចំណាក់ស្រុកក៏បានបង្កឲ្យបាត់បង់ភាពស្និទ្ធស្នាលក្នុងនាមជាអ្នកជិតខាងភូមិផងរបងជាមួយគ្នាជាដើមចំណុចទី2ការបង្រៀនឲ្យយុវជនចេះផឹកស្រាត្រូវតែទទួលស្គាល់ថាយុវជនបច្ចុប្បន្ននិយមសេពនៅគ្រឿងស្រវឹងនៅក្នុងពិធីជួបជុំរបស់ខ្លួន រហូតអាចនិយាយបានថាស្រាជានិមិត្តសញ្ញានៃការជួបជុំគ្នាឬទាល់តែមានសូរាទើបមានមិត្ត
ដូច្នេះហើយយុវជនខ្លះត្រូវតែបង្ខំក្នុងរូបភាពកុំឲ្យបាត់បង់ទំនាក់ទំនងសូរៀនស្គ្រេបនៅគ្រឿងស្រវឹងក៏មានយូយូទៅយុវជនលែងចំណាយពេលទៅវត្តអារាមលែងចំណាយពេលទៅលេងល្បែងប្រជាប្រិយជ្រើសរើសយកការសែបនៅគ្រឿងស្រវឹងរហូតធ្វើឲ្យការលេងល្បែងប្រជាប្រិយខ្លាយជារឿងមិនពេញនិយមសម្រាប់ពួកគេទី3ខ្វះអ្នកដឹកនាំលេងល្បែងប្រជាប្រិយខ្មែរ ពីដើមឡើយនៅក្នុងភូមិមួយគេមានអ្នកដឹកនាំលេងនិងអ្នកជំរុញឲ្យលេងចាស់ទុំនៅក្នុងភូមិមេឃុំរឺគណៈកម្មការវត្តតែងតែខ្នះខ្នែងផ្ចង់ផ្ដើមរកទីតាំងណាមួយដើម្បីរៀបចំពិធីប៉ុន្តែបច្ចុប្បន្នមិនសូវមានឡើយអ្នកដឹកនាំឬអ្នកផ្ចង់ផ្ដើមកម្មវិធីដែលអាចមកពីបញ្ហាអំពើហិង្សានិងការឆ្លោះប្រកែកគ្នាត្បិតនៅពេលដែលយុវជនចំណាកស្រុកហើយត្រឡប់មកវិញមិនសូវទម្លាប់នឹងចោះសម្រុងគ្នា ចំណែកទី4លំហោប្រព័ន្ធបច្ចេកវិទ្យាទំនើបនេះជារឹសគល់ដ៏ធំដែលនាំឲ្យយុវជនខ្មែរបំភ្លេចចោលប្រពៃណីចិត្តរបស់ខ្លួនដោយបែរនាំគ្នាបង្អួតតែវត្ថុទំនើបទំនើបដែលខ្លួនមានឬគោលទាំងនេះហើយដែលបង្កឲ្យការលេងល្បែងប្រជាប្រិយខ្មែរធ្លាក់ចុះត្បិតម្នាក់ម្នាក់ជាប់ដៃទៅនឹងទូរស័ព្ទជាងការនាំគ្នាលេងល្បែងប្រជាប្រិយខ្មែរតែយ៉ាងណាក៏ដោយយើងសង្កេតឃើញថានៅក្នុងរយៈពេលចុងក្រោយនេះ រដ្ឋាភិបាលកម្ពុជាបានបង្ហាញនូវសកម្មភាពក្នុងន័យស្រោចស្រង់ប្រពៃណីវប្បធម៌ជាតិឡើងវិញសហភាពសហព័ន្ធយុវជនកម្ពុជាដឹកនាំដោយលោកហ៊ុនម៉ាណីកូនប្រុសពៅរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបាននាំយកល្បែងប្រជាប្រិយខ្មែរមកលេងកំសាន្តជូនភ្ញៀវទេសចរជាតិនិងអន្តរជាតិបានស្គាល់លើទឹកដីអង្គរក្នុងកម្មវិធីអង្គរសង្ក្រាន្ត ចំណែកយុវជនខ្មែរដែលបានចូលរួមក្នុងកម្មវិធីនោះបានសម្ដែងអារម្មណ៍របស់ខ្លួនថាបដិញ្ញាចិត្តរក្សាល្បែងប្រជាប្រិយខ្មែរកាលពីឆ្នាំ2016អង្គការយូនីស្កូបានប្រកាសទទួលស្គាល់ល្បែងប្រពៃរបស់កម្ពុជាជាបេតិកភណ្ឌវប្បធម៌អរូបីរបស់មនុស្សជាតិនេះជាសញ្ញាយ៉ាងប្រពៃសម្រាប់ប្រជាជាតិយើងទាំងមូល ជាការពិតណាស់លបែងប្រជាប្រិយខ្មែរជាតំណាងឲ្យប្រជាពលរដ្ឋខ្មែរការណាដែលពលរដ្ឋនាំគ្នាលើកកម្ពស់វប្បធម៌ប្រពៃណីរបស់ខ្លួនមានន័យថាកំពុងតែលើកកម្ពស់វប្បធម៌ប្រពៃណីយើងអញ្ចឹងដែរសរុបមកវិញបើទោះបីជាយើងរស់នៅក្នុងសង្គមដែលមានលំហពីបរទេសក្តីក៏យើងមិនអាចទាត់ចោលបានទេពីវប្បធម៌ប្រពៃណីរបស់ខ្មែរ ដូច្នេះពលរដ្ឋខ្មែរត្រូវតែនាំគ្នាលេងល្បែងប្រជាប្រិយខ្មែរដើម្បីលើកកម្ពស់វប្បធម៌ជាតិនិងត្រូវជៀសវាងការលេងល្បែងណាមួយដែលបង្កឲ្យគ្រោះថ្នាក់ដល់អ្នកដទៃចំណែកនៅតាមបណ្ដារាជធានីខេត្តស្រុកភូមិឃុំគួរតែរៀបចំពិធីជួបជុំនិងផ្ដួចផ្ដើមក្នុងការលេងល្បែងប្រជាប្រិយទាំងនេះចំណែករដ្ឋាភិបាលតាមរយៈក្រសួងវប្បធម៌និងវិចិត្រសិល្បៈត្រូវតែបន្តការផ្សព្វផ្សាយនិងលើកទឹកចិត្តដល់ប្រជាពលរដ្ឋ ឲ្យពួកគេចូលរួមថែរក្សាវប្បធម៌ប្រពៃណីជាតិបន្ថែមពីនេះត្រូវតែមានការណែនាំដល់ម្ចាស់ក្រុមហ៊ុនរោងចក្រសហគ្រាសនៅកម្ពុជាទាំងអស់ត្រូវតែលើកទឹកចិត្តដល់នយោជិតរបស់ខ្លួនឲ្យលេងល្បែងប្រជាប្រិយខ្មែរដើម្បីលើកស្ទួយវប្បធម៌ជាតិទាំងមូលឲ្យសមទៅនឹងពាក្យស្លោកមួយដែលបានពោលថាវប្បធម៌រលំជាតិរលាយវប្បធម៌ពុនរាជជាតិកើនកាន លោកអ្នកនាងទើបតែបានស្ដាប់បទវិភាគរៀបចំជូននៅគុណសម្បូរដែលលើកឡើងអំពីយុវជនលែងសង្វាត់លែងល្បែងប្រជាប្រិយរវល់ជាប់ដៃជុលកៅផឹកកសិកម្មក្រូចពោធិ៍សាត់មានអត្ថប្រយោជន៍សម្រាប់សុខភាពដោយគ្រាន់តែញ៉ាំទឹកក្រូចពោធិ៍សាត់សុំទោសដោយគ្រាន់តែញ៉ាំក្រូចពោធិ៍សាត់មួយផ្លែក្នុងមួយថ្ងៃអាចជួយកាត់បន្ថយជំងឺមហារីកបានដែរក៏ប៉ុន្តែបច្ចុប្បន្នក្រូចពោធិ៍សាត់ត្រូវបានក្រូចពោធិ៍សាត់ត្រូវបានដាំ
ជំរាបសួរលោកសើបណាចា៎បាទជំរាបសួរចា៎ចាស់សូមជំរាបបញ្ជាក់ផងដែរថាលោកសើបណាគឺជាអ្នកជំនាញបច្ចេកទេសខាងផ្នែកកសិកម្មធម្មជាតិឬកសិកម្មសរីរាង្គគ្មានសារធាតុគីមីបច្ចុប្បន្នលោកជានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលកសិកម្មធម្មជាតិ SBN និងជាទីប្រឹក្សាបច្ចេកទេសឯកក្រុមហ៊ុនផ្សេងៗទៀតនៅក្នុងប្រទេសកម្ពុជាសូមជំរាបផងដែរថាមជ្ឈមណ្ឌលកសិកម្មធម្មជាតិ SBN មានទីតាំងស្ថិតនៅភូមិតកុចឃុំស្រងា
ជាសំណួររំងរបស់អ្នកខ្ញុំនិងខ្ញុំចង់សួរទៅលោកសិស្សបណ្ណាថាតើយើងគួរតែជ្រើសរើសពូជក្រូចពោធិ៍សាត់បែបណាដើម្បីយកមកដាំឲ្យទទួលបានទិន្នផលល្អជាងបាទអឺពូជក្រូចពោធិ៍សាត់យើងពូជខ្មែរហ្នឹងគឺពូជតែល្បីល្បាញហើយខ្ញុំយើងយកពូជក្រូចពោធិ៍សាត់យើងបាត់ដបងឬក៏នៅអូពោធិ៍សាត់ខាងអូសៅមិនហ្នឹងយើងយកមកដាំហើយអឺពូជទាំងអស់ហ្នឹងបច្ចុប្បន្នហ្នឹងគឺគេច្រើន ធ្វើការតដើមវាដើម្បីយកមកដាំទៅជាមេតាប្រដកចេញពីគ្រាប់ព្រោះវាត្រូវការចំណាយរយៈពេលយូរបានបានទទួលទិន្នផលអញ្ចឹងណាបងបាទអញ្ចឹងគឺគេភាគច្រើនគេដាំពូជសាំឬក៏ពូជបបៅតែរយៈពេល2ឆ្នាំ2ឆ្នាំកន្លះហើយហ្នឹងគឺទទួលបានផលហើយបច្ចុប្បន្ននេះបាទបងអញ្ចឹងខ្ញុំចង់ឲ្យលោកជម្រាបតកតងទៅនឹងវិធីសាស្ត្រនៃការដាំដំណាំក្រូចពោធិ៍សាត់ថាយើងគួរតែត្រូវធ្វើដូចម្តេចខ្លះក្នុងការដាំក្រូចពោធិ៍សាត់នេះចា
ពីដងនៃយើងទៅរយៈពេល2ទៅ3អាទិត្យហើយបន្ទាប់មកយើងត្រូវរៀបចំរណ្ដៅដាំរណ្ដៅដាំហ្នឹងគឺយើងអាចជីកវាក៏យើងហៅថាកលាស់ម៉ែត្រគីមានន័យថាបន្តយើងនឹងជំរឿនហ្នឹងគឺកលាស់ម៉ែត្រទៅគ្នាហើយយើងរៀបចំដាក់ប្រភេទជីសរីរាង្គឬក៏ប្រភេទសារធាតុដែលវាងាយនឹងពុកផុយហ្នឹងទៅក្នុងរណ្ដៅហ្នឹងទៅហើយយើងដាក់វាផ្អាប់ចោលមុនមួយខែ ប៉ុន្តែបើសិនជាដាក់ប្រភេទជីកំប៉ុងឬក៏ជីត្រីរៀងអីជាដើមហ្នឹងយើងដាក់មុនដែរ3ថ្ងៃឬក៏មួយអាទិត្យអីហ្នឹងយើងអាចដាក់តាមបានហ្នឹងប៉ុន្តែបើសារធាតុយើងហៅថាពុករឺក៏សារធាតុត្រីរៀងផ្សេងៗដែលវាងាយរលួយអីហ្នឹងអាហ្នឹងយើងមួយខែអីចាំយើងដាំអញ្ចឹងហ្នឹងហើយចន្លោះពីរណ្ដៅមួយទៅរណ្ដៅមួយឬក៏ពីជួរមួយទៅជួរមួយហ្នឹងគឺ 5 ម៉ែត្រគុណនឹង6ម៉ែត្រមានន័យថាពីដើមមួយដល់6ម៉ែត្រហើយយើងចាប់ដើមដាក់ដាំក្នុងការដាក់ដាំហ្នឹងយើងអាចប្រើជីឡូអីអញ្ចឹងទៅជាប្រភេទជីសរីរាង្គហ្នឹងហើយយើងដាក់ដាំហ្នឹងយើងហែកស្បោងបដោះកូនហ្នឹងស្បោងខ្មៅហ្នឹងមកហើយដាក់វាឲ្យស្មើនឹងមាត់ដំដៅហ្នឹងអញ្ចឹងណាបងហើយក្នុងមួយឆ្នាំយើងត្រូវដាក់ជីកប់ទៅក្នុងគល់ហ្នឹងគឺ 2 ដង ថានឹងវាបរិមាណវាអាស្រ័យទៅតាមអាយុកាលដំណាំនឹងអាចកន្លះគីឡូមួយគីឡូឬ2គីឡូ3គីឡូតាមអាយុកាលរបស់ដំណាំទូចពោតសាច់យើងហ្នឹងទៅហើយបន្ទាប់មកយើងត្រូវការប្រើជីបំពន់ទៅលើស្លឹកវាអីជាដើមអានឹងចាត់ទៅជាមួយនឹងការដាំដុះហើយនឹងការថែទាំណាបងចាអញ្ចឹងលោកតាយើងគួរតែស្រោចទឹកវាប្រហែលដងដែរក្នុងមួយថ្ងៃដើម្បីឲ្យវាលាស់ល្អនោះចា បច្ចុប្បន្ននេះបើសិនជានៅក្នុងរដូវប្រាំងយើងអាចធ្វើការដាក់ទឹកវា 3 ទៅ2ទៅ3ដងក្នុងមួយសប្តាហ៍ណា2ទៅ3ដងក្នុងមួយសប្តាហ៍ហ្នឹងក្នុងការដាក់ទឹកហើយយើងគួរតែរៀបពន្ធទឹកឲ្យបានត្រឹមដើម្បីទទួលបានផលខ្ពស់ណាបងអរលោកអាចជម្រាបបានទេថាដំណាំក្រោយពោះសាក់ហ្នឹងវាភាគច្រើនផលប៉ះពាល់ទៅលើតើមានអីខ្លះដែរទៅជា ជាមួយគេហៅថាទឹកក្រូចហ្នឹងហើយទៅជាទឹកក្រូចមូលស្លឹកទឹកក្រូចខ្លែងអីហ្នឹងសត្វតែជាប្រភេទឬក៏ចៃហ្នឹងសត្វតែជាប្រភេទដែលសត្វល្អិតដែលធ្វើឲ្យប៉ះពាល់ដល់ដំណាំក្រូចហើយជាក់ទងនឹងជំងឺក្រូចពោធិ៍សាត់ហ្នឹងមានជំងឺចេញជ័រតាមដើមជំងឺរលួយឬក៏ជំងឺឆ្លាក់ជំងឺស្លឹកតាអីជាដើមហ្នឹងដែលជាប្រភេទជំងឺប៉ុន្តែជំងឺទាំងអស់ហ្នឹងជំងឺស្លឹកតាគឺស្មើជាងគេណាបងចាជាងអាចមានវិធី
ແລະອາດໄດ້ຈະປະເພດເຮົາຖ້າອັນໃດຄົມການລໍນັ້ນໄດ້ໄປຕົກຈັດໃນການປຽບປະພຸດຊື່ນຶງຕ່າງອັນນັ້ນໃຫ້ក្នុងການປຽບບາລຄືຍັງມີປະຕາມປະເພດທີ່ນີ້ຄືຍັງມີສ្នាំແຈກສັດຫຼືສ្នាំສັດປະນັ້ນក្នុងການປຽບບາລໃຫ້ປະຕາມປະໄຈກະເທດທໍາມະຈິດຍັງອາດກະບາສໍຍັງອາດປາປະພຸດຊື່ໄດ້ເລື່ອງມາຈໍານວນແລະມີ Chà,
lúc ai chấm riệp bàn thai bán đấy thang nó không bắt tay cầm bắt chia dưa nó bong phôi đài cọt đâm được đâm đôi đầm nám cơ bù sáng phía trên nó khay nát khay đấy tới chưa bắt chụp bòn này từ tiệt đầu những ca đâm cơ bù sáng nó cứ miên tràn thai trái ai đời xa lại như dương miên phục hết đây chỉ cha để ai đâm đầm nám cơ bù sáng nó cứ miên bàn thai tràn những cái nó miên ở bắt tập bóng nơi bồ sát thang lồng ven thang đồ quan thang ô sao mấy đám nắng cứ bồ chiêu bồ rót dương toát đầm tràn tràn hơi nơi thang cái bồn chạm thang cái bồn mùng mây bờ tì miền chơi xiêm miệp ấy chỉ đầm nắng lỡ cứ miền đầm thôi bà chắc miền này thang đầm nắm nhỉ miền rơi ở đây không cả đầm vịt tê chả tiệt trong chỉ mùi nắng bờ phết đấy cứ cột bồ sát nắng cứ tại cả đây để miền phê ha ជាឡោះពីប្រមួយកន្លះទៅ7.7ចុះ3បាទបាទបាទអឺប្រសិនបើជាមានបងប្អូនដែលគាត់ចង់ដឹងពីរបៀបនៃការដាំដុះដំណាំកសិកម្មផ្សេងៗឬក៏ចង់ជឿនៅជីស្រីរៀងដែលលោកផលិតហ្នឹងតើគាត់អាចតាក់ទងទៅលោកតាមរយៈអ្វីដែរទៅចា៎បាទពីព្រោះរបស់បងប្អូនកសិករយើងឬមួយក៏អ្នកដែលធ្វើចំការធំៗនៅយីដែរហ្នឹងគាត់អាចតាក់ទងមក ខ្ញុំតួតាមរយៈលេខទូរស័ព្ទ0208 940 8700បងចាចាអរគុណច្រើនដល់លោកសើបណារដែលបានចំណាយពេលវេលាក្នុងការផ្តល់បទសម្ភាសន៍ដល់វិទ្យុវិទ្យុនៅក្នុងនាទីកសិកម្មនៅថ្ងៃនេះអរគុណជំរាបលាលោកចាបាទអរគុណជំរាបលាបាទ ប្រិមត្តតែបានស្ដាប់នាទីកសិកម្មរៀបចំជូនដោយថាចន្ទធីលើកឡើងអំពីវិធីសាស្ត្រនៃការដាំដំណាំក្រូចពោធិ៍សាត់ លោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VJO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាប និងតាមរយៈគេហទំព័រ www.vjofm.com លោកអ្នកស្ដាប់មុននឹងបិទបញ្ចប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងនេះខ្ញុំសូមសង្ខេបជូនព័ត៌មានសំខាន់ៗឡើងវិញខំហ្វ្រែលបានរកឃើញអ្នកមានឈ្មោះក្នុងបញ្ជីឈ្មោះបោះឆ្នោតឆ្នាំ2016មានភាពត្រឹមត្រូវចិត្ត100%បន្ទាប់ពីបានស្រាវជ្រាវចាប់តាំងពីថ្ងៃទី13ខែធ្នូឆ្នាំ2016រហូតដល់ថ្ងៃទី14ខែកុម្ភៈឆ្នាំ2017 ដោយឡែកប្រមុខរដ្ឋស្ដីទីនឹងជាប្រធានប្រសិទ្ធិលោកសាយឆុំបានចេញព្រះរាជក្រឹត្យតែងតាំងថ្នាក់ដឹកនាំក្រសួងមហាផ្ទៃចំនួន13រូបជាសន្តិបណ្ឌិតនៃបណ្ឌិតសភានគរបាលកម្ពុជានៅក្នុងព្រះរាជក្រឹត្យចុះថ្ងៃទី3ខែមេសាឲ្យដឹងថាក្រុមងារសន្តិបណ្ឌិតសម្រាប់ផ្ដល់ជូនថ្នាក់ដឹកនាំក្រសួងមហាផ្ទៃដែលទទួលបានសញ្ញាបត្របណ្ឌិតកិត្តិយសជំនាញនានាក្នុងវិស័យសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈ
ជាមួយនឹងការប្រើប្រាស់ឡជំហាយនោះនេះពេលនេះក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈបានដាក់ចេញនៅគោលការណ៍មួយចំនួនដើម្បីជួយកាត់បន្ថយនៅហានិភ័យក៏ដូចជាជួយក្រានរំលឹកនិងពង្រឹងស្មារតីបន្ថែមដល់ម្ចាស់សហគ្រាសនិងគ្រឹះស្ថានឲ្យចូលរួមទាំងអស់គ្នាដើម្បីធានាសុវត្ថិភាពដល់បុគ្គលិករបស់ខ្លួននិងខ្ញុំសូមងាកមកសង្ខេបជូននៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិវិញម្ដងភ្លាមៗបន្ទាប់ពីករិខាងជើង
ban bản tỏ một sự khép chun nơi Podamin on trách nhiệm mối tiết cử cả về Praha từ lời tít tăng cầm một tiệm căn cặp thật nơi phía bây giờ Pratisiri đòi song say thả Praavodkimi ban sầm lạp manu chẳng hạn na chấm nuôn chất sẩm nét rùa bên châu tiếng mênh tầm màn chiếc đập nẹp phong hạt cà về Praha đại cát láng cà bị ngày tị buồn mệt xá vừa ao mê được nón bị phổ lộ sầm đai nơi đây rừng thốt chẳng khăng cà bị vừa ao Pratichon slap Avodkimi ní ban bằng co Paul Pappol đòi sọc phía manu chỉ chăn tiệt cử phụ kia tiếng nút miền cà rạ mình sưu đôi chia bị bạn đọt đứng hai có uất sần lọp bạch bộc bùng một chữ đàm nếu bà tam cả bệnh chết vì cầm tam đan sự manu siri cầm bạch chang ban bận tu chẳng khăng từ lời con cầm lang lục prathinia thập đại siri bà sa ala sát đòi nịch tha cả về prahani ai đứng bạch paul đòi cả cho cha san tiếp hiệp nứt ngày khăng mục tại chẳng nào mính con tòa prathapibal siri ban pati sát mình ban pẹp quân rừng nịt hai ban trao từ lời cầm phải có vĩnh chiên nẹp praprasarathit kimipulni with you video fm sai chung tiếng phò đờ miến tiếng xâm lê
ព្រៃមនុស្សស្ដាប់ជាទីគោរពកម្មវិធីផ្សាយព័ត៌មានវិទ្យុវិទ្យុរយៈពេល1ម៉ោងបានមកដល់ទីបញ្ចប់នាងខ្ញុំសូមអគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីផ្សាយព័ត៌មានតាំងពីនាទីចាប់ផ្ដើមរហូតដល់នាទីបញ្ចប់នាងខ្ញុំសូមការខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានៅក្នុងដំណើរការកម្មវិធីព័ត៌មាន1ម៉ោងនេះនៅពេលនេះវត្តមាននាងខ្ញុំអ៊ុនសុកឡារួមទាំងសហការីនៅក្នុងកម្មវិធីព័ត៌មានទា